นายใจไปใจแต่เนี่ยใจโชว์หนังเลยให้ไม่กระทำพูดยังผลำขยมมันดังทำพิธีผลำนั่งไปไหนใต้เลือกล้นนะบักเร่งชิงยมร้องให้เลือกนี้บ้องไทยอังไซกันยังเด็ดยังไม่ซักจัดให้จ้องให้เลยเนี่ยยังจ้างให้แกดังบางปอนเลยบางปอนต้มเต้นไทยไก่นังเต้นล้วนบักเร่งชิงแกหายอ่ะไอ้ไทยอังไซแกเด็ดนี่บายมันเต้นได้ทับใจหยิบซาดังเต้นเราใส่หยิบเต้นเราใส่ฮะยมมาใจเลยจ้องมันไทยสวะไม่จ้องมันไทยอังไซจังนี่มาปีไอ้นะรอกซี่เหมือนตั้งเต้นแน่ก้มใจจับประกันชมพวกชมโมซีทำเถอะนะให้ชมไหนตัวพลอนไหนนะบักเร่งชิงแกบ้องไทยอังไซแกแกอันนั้นแกห้าสับพลอนให้นี่อับบันพลอนนะเลยหมดน้ำชาเลยใต้ทับอะไรจ้องกับบ้องเธอไทยสลายเนี่ยจ้าเพลงเชียงเดี๋ยวมาแต่มาเหมือนต้นได้ไปได้แบบต้นเนี่ยไอ้ถึงปีแล้วนะบ้าอย่างมัดจังนี่บ้ามันเต้นได้ไอ้จังเกิดไงนะก็มาเนี่ยเดี๋ยวไอ้เรื่องเราใส่ไปตั้งแต่บอกนั่นช่างไหมก็ถักแก๊สซี่ไปนะแต่เราเอานั่งช่างเลยแมนหายแล้วเนี่ยไอ้ช่างไม่หมดเยอะไอ้เลยจริงเลยนะแน่ตีหายมันได้โดนไปดิจังไอ้ไทยสองนะเยอะมาไหนไอ้ช่างไหมช่างจังมันไม่ต้องตั้งยังไม่เคยไอ้ไม่ต้องมานั่งว่าไงโคป้าไหนแต่นี่แต่ครบไปเนี่ยอ้นกรบมากะโหลไอ้กรบมากะโหลแม่นั่งยมตอนนั้นเนื้อเพลงจริงของครบให้ขโมยบ้านเหมือนครบวะหมายแบบสลังดองเตี้ยเลยจับมองสลังดองเตี้ยไอ้เนี่ยมากะโหลกรบมองเคยหยอดครบวะนะมองตั้งบัตรในจีไหนเดี๋ยวให้ใจนึกเปิดอ๋อมาจียมโยตัดรถดิอ๋อหมันอ๋อเหมือนปรามจะมองอัพเลยไอ้เดี๋ยวนี่ปรามปอนเอาก้นเอาเนี่ยไตรบางบอลออกเนี่ยเต็งไตรเอ๊ะไตรทะเลล้อเนี่ยบางบอลเต็งเอ๊ะขโมยเชิญมาเต็งไทยกับบ้านนะไอ้ยังเงี้ยกับบ้านได้ขโมยไตรทะเลล้อนะไหนเต็งยัดเต็งมันกะโหลไตรทะเลแมนอันเนี่ยไตรทะเลแมนตาปูเนี่ยลวดไตรเมียนประพบไตรจะบ้านล้อทะเลคือทะเลบังคือบังนะขโมยจังปูทะเลยังมากะโหลมันนะช่วยบางที่ไหนยังพองอย่ามวยหน้าอ้นนี่อย่ามวยนี่มาบ่งมวยนี่นะจ้าจับมองพลังไอ้ขโมยแต่เต็งไอ้สนจำติดจะมาไปยกกับบ้านได้ช่วยพลังยังกบกับพองนะบองพลังไอ้กระบายออกโดยเกณฑ์เซ่ไงมาดิจับมือเป็นไตรเอ๊ะมาบอลนะแค่นี้ไตรทะเลล้อเป็นไตรยันโอ้อารู้ทั้งลมไหมมากะโหลเหมือนพรำขโมยไรไหมกี่เต็งแต่เหมือนใบซังขโมยอยู่มากะโหลอย่าทำมากะโหลบ้านนี่เนี่ยอย่าไปเนี่ยไม่กำลังในมวยเนี่ยขโมยมากะโหลปีข้ามยอดđã mà phụ đã mà tay bạch phơi ập phơi này ơi mẹ phụ mà mơ pram rồi ôn hai này ôn này rồi nè khơi lời am mình ăn với nhân phân nặng nhưng mà cái đắp thèm mơn ta mình lời khơi cái đắp pi mơn ta cái đắp pi mơn ta mình ôn miếng cái đắp thèm mơn nè tôi miếng cái đắp pram mơn bao đó nè ăn miếng thế nè anh ao chật lắm đi cái đắp pi mơn ta ở đây vậy ta như bông bài thân thầy gì có thao bông hả thấy gì hay hộp bài chạy bẻ sấy lên từ chuyện nè anh đang cái hai ca gì bẻ hộp bài á chạy bẻ chăng á vì mình xăm rôm mê chơi ồ vậy lỗ chớn tơ chớn nè mày em tại tha say phổ vậy sợ lo là chua hành nhóm hốt mấy ca rồi mình hốt mình lá xem lo giấy chu khăn này chạy chui phụ mở bên nãy dây chứ anh ta tham tập thầy tí á chứ anh ngọn gì miên ta chạy ai mà nè cốt đây cho chặt hộp xem lo đại giấy lo na trai đây phổ sẽ xong tôi đấy tao khơi là giấy thôi mà không phải tao nha mà không đâu phổ tại mai ai nâng là bơ tao hồ si dây tùm nế dây có chết ta chui tư tay là đi dây cha lụa rốt chết mà hô quá lên đăng chu prai ấy hay trời ơi ấy dây tục trai chui phiêu ấy mai ở bỏ trai á phần hồ si hạt na trai á trai vi ấy tôi chạy cất phong là trai gì
បងនៅកន្លែងខ្លាំងណាស់ កុំធ្វើអញ្ចឹងអី ហេតុអីបងនៅកន្លែងខ្លាំងណាស់បងរៀនអត់ចូលទេបើកសភៅមកឃើញតែខ្លួនឯងនៅក្នុងហ្នឹង មាត់ហ្នឹងណាប៉ាកែនិយាយផ្អែមណា បងស្រឡាញ់ឯងខ្លាំងណាស់ដឹងអត់ អត់ដឹងទេមានអីបញ្ជាក់ ចាំបងបញ្ជាក់អូនឃើញ ណាអីrồiចានេះលើអាប់អូនអរគុណណាចានេះហើយអូនអរគុណច្រើនណាចាហេមុនណាទិញត្រីរស់រវើកមិនឥឡូវបានត្រីអមសាច់ចឹងអូយអើយណែអូនហើយយ៉ាងម៉េចហ្នឹងបានរបស់ត្រីចឹងខ្ញុំទិញត្រីរស់មិនបានរកត្រីអមសាច់ឲ្យខ្ញុំចឹងចុះបើត្រីងាប់ហើយឲ្យនៅល្អដល់ណាទៀតខ្ញុំអមសាច់អ្នកមិនដែរតែងាប់មិនអមសាច់មានតែលួចទៅ ណែចែពេលចែទិញចែឈរនៅហ្នឹងហើយមិនគេថាពួកខ្ញុំបន្លំ ខ្ញុំមិនដឹងថាវិធីបន្លំហ្នឹងបែបណាតែលើកមុនណាបាត់ភ្នែកចេញខ្ញុំម្ដងហើយលើកនេះដល់ត្រីអមសាច់ឲ្យខ្ញុំទៀតខ្ញុំមិនសុខចិត្តហើយចង់ឲ្យឡើយនេះខ្ញុំចង់ឲ្យគេដឹងបងប្អូនអើយបងប្អូនកុំទិញត្រីកន្លែងហ្នឹងទៀតលក់បាត់ភ្នែកចេញគេហើយឲ្យត្រីអមសាច់គេទៀតណែបាយមិនទិញទេឆាប់ចេញផ្សារទៅដល់ត្រីខ្ញុំទៅដល់ខ្ញុំមកចាយលុយចង់បានត្រីស្រស់មិនចង់បានត្រីអមសាច់ចឹងទេមកពីអីហ្នឹងរកស៊ីមិនទាន់ទៅ ណែកុំចេះចោទប្រកាន់ខ្ញុំពួកខ្ញុំមកស៊ីត្រឹមត្រូវណាហើយខ្ញុំមិនដែរទៅប្លន់ណាយណា បាត់ភ្នែកចេញគេដល់ត្រីអមសាច់ឲ្យគេអាហ្នឹងគេហៅថាប្លន់ហើយណែអត់បានប្លន់ណាទេមុននឹងឈរមើលតែថាប្តីចង់កំពុងធ្វើត្រីស្រស់ហើយណាចាភ្នែកខ្ញុំវាមើលតែមើលមិនទាន់ដៃប្តីប្រពន្ធឯងទាំងពីរហ្នឹងបើអាម៉េចចឹងណែបើមិនតែឯងចេញទៅឆ្ងាយណាកុំមកញ៉ែញ៉ៃកន្លែងយកដល់ស៊ីបាយកាន់ដបងហ្នឹងចង់មិនតែតែស៊ីបាយដល់កន្លោអត់នឹងឆ្លើយមែនហើយឥឡូវនេះឯងចង់ឲ្យមិនមកយកឯងលេងជាមួយខ្ញុំ ណែទិញហើយមិនអាចដូរមិនបានទេ អញ្ចឹងឯងត្រីស្រស់ណាយកមិនហើយឯងចង់តែមិនខ្ញុំចង់ទៅយកមិនខ្លាចឯងប្រឹងមកដឹង ចាំហើយមានរឿងអីបាននាំគ្នាឆ្លោះពេញតែនឹងយ៉ាង លើកមកនេះខ្ញុំតែងត្រីកន្លែងគាត់បាត់ភ្នែកចេញខ្ញុំម្ដងហើយលើកនេះដល់ត្រីស្រស់ឲ្យខ្ញុំទៀត ចាំបងមីងដាក់មេដៃ នេះប្តីខ្ញុំបដិមេដៃហើយចាំបាច់ឲ្យខ្ញុំបដិធ្វើអីទៀត មីងក៏ត្រូវដាក់មេដៃដែរអរគុណហេតុអីក៏មីងនឹងពូនេះនៅតែលក់បន្លំភ្នែកជិញ្ជិញគេទៀត ពេលខ្លះអ្នកទិញវាច្រើនអាចច្រឡំតិចតួចហ្នឹងណា ច្រឡំរត់តែពេលអញ្ចឹងបង ក្មួយកសលនេះពេលខ្លះក្មួយឯងកុំជឿអ្នកទិញពេក ខ្ញុំអត់មានស្ដាប់មកខាងចំមកខាងទេទង្វើរបស់មីងនឹងពូនេះខ្ញុំឃើញផ្ទាល់នឹងភ្នែកអ្នកទិញតែងតែនិយាយតគ្នាថាមីងនឹងពូនេះលក់បន្លំគេ តាមផ្សារហ្នឹងមិនមែនមានតែពួកខ្ញុំពីរនាក់ហ្នឹងណា មែនហើយ អ្នកលក់ច្រើនតែគេអត់ដូចមីងនឹងពូទេគេលក់ដូចតែមីងនឹងពូដែរតែអ្នកទិញតែងតែមកប្តឹងខ្ញុំឆ្ងល់អាលក់កេកបន្លំភ្នែកជិញ្ជិញគេនេះវាចំណេញប្រហែលមីងពូខ្ញុំធ្លាប់ធ្វើកិច្ចសន្យាជាច្រើនដងមកហើយអារឿងលក់បន្លំភ្នែកជិញ្ជិញគេហ្នឹងហើយនេះជាកិច្ចសន្យាលើកចុងក្រោយបើមីងនឹងពូនៅតែលក់កេកបន្លំភ្នែកជិញ្ជិញគេទៀតខ្ញុំនឹងបញ្ឈប់លែងឲ្យមីងនឹងពូលក់នៅផ្សារនេះទៀតហើយ